ស្អីក៏ពូចនស្អីក៏ពូចនខ្ញុំមានអារម្មណ៍ប្តីខ្ញុំលងស្នេហ៍ពូចនមិនអីយាយ អាដូចមិនអាចទេអីចៅអី យាយមើលខ្ញុំនិយាយរឿងនេះទៅចេញរឿងពូចនណាឆ្កុយនិយាយមួយខ្ញុំនឹកដល់ពូចន ចុះឥឡូវវានៅណាអត់ឃើញ ទៅផ្ទះពូចនតាំងពីព្រឹកមានតន់មកវិញណាជាមួយទៅមកវិញវិចកៅឲ្យទៅនឹងមួយពូចនហ្មង ហឹម កើតបានផ្ទះនេះមួយថ្ងៃដើរទៅពេលក្រោយអញ ខ្ញុំអត់សុកហ្នឹងណាចង់មើលពួកឯងធ្វើការ ផ្ទះហើយអត់មានការងារធ្វើទេ បើខ្ញុំមានហៅពួកឯងទៅហ៎ អ្នកមានចឹងមែនណា ពូខ្ញុំឆ្ងល់ពួកឯងអីក៏ធ្វើបានដែរណា ក្រៅពីលួចឆក់ប្លន់ឲ្យតែការងារសុចរិតឲ្យតែបានលុយធ្វើទាំងអស់ បើខ្ញុំវិញធ្វើមិនបានដូចពួកឯង មកពីហើយមិនដាក្រតើអ្នកក្របានយកអារម្មណ៍ហ្នឹង ពួកឯងធ្វើការច្រើនម៉ោងអញ្ចឹងអីអត់តន់មានទៀត បានឲ្យមានណាធ្វើការមួយថ្ងៃបាន3 4ម៉ឺនគ្រាន់ថ្លៃបាយថ្លៃកូនរៀនចិត្តអស់បាត់ហើយសល់តិចតួចសំទៅតក់តក់ទៅត្រឹមពេញពងស្ដាយអាកាលបតូចមកឪឲ្យរៀនអត់ខំរៀនធំឡើងគ្មានចំណេះដឹងរកលុយបានដុំដុំដូចគេ បានត្រឹមប្រើកម្លាំងធ្វើការមួយថ្ងៃបាន3 4ម៉ឺនទុកចិញ្ចឹមប្រពន្ធកូនសំណាងសពផ្ទះនេះមួយ គេម៉ែឪចែកឲ្យ ពីឯងមានដីចំការច្រើនម៉េះ តាខ្ញុំក៏ទុកឲ្យ តាដូចនឹងមែន បាទពួកឯងតន់តាខ្ញុំដែរ តន់តាពីមុនគាត់ប្រើអញកាប់អាចគោលក់រហូត ខ្ញុំកាត់អត់តន់គាត់ផងពេលខ្លះខ្ញុំចង់ដឹងថាពេលដែលគាត់សើចមកគាត់មិនពេលដែលគាត់ខឹងមកគាត់មិនចង់ដឹងថាគាត់ស្រឡាញ់ខ្ញុំអត់ហើយចង់ដឹងថាមិនគាត់ដាក់ឈ្មោះខ្ញុំថាអ៊ីហាន មនុស្សយើងមានបន្ទុករៀងៗខ្លួនគ្មានណាល្អជាងណាទេណា បាទខ្ញុំហើយយាយខ្ញុំហើយប្រពន្ធខ្ញុំចង់មកអរគុណពូហើយចង់សុំទោសពូម្សិលមិញគង់ទៅបានពូទៅជួយដេញចោលកុំអីវាលួចអស់ នេះពូខ្ញុំទិញថ្នាំបំបត្តិការឈឺចាប់ឲ្យពូហើយនឹងថ្នាំពៅកម្លាំង ហើយយាយបេះខ្នោនេះឲ្យចនមកផ្លែខ្នោនេះផ្អែមណាស់ណាចន អូក៏ប៉ុន្តែពូចនលយណាយាយអូន ចា ការងារអីក៏គាត់ធ្វើបានដែរណែអូពូចនមកពីក្រោយទៅដូច Michael Jackson Michael Jackson ស្លាប់ហើយតា ចឹងមិនថាដូចហ្នឹងណាពូចនណាបើសិនទៅស្រុកគេដឹងគេច្រឡំ Michael Jackson ហ្មងណែ អាណាគេ Michael Jackson ហ្នឹងណាអូមែនហ្នឹង តាមពិតពូចេះរំបាត់ Michael Jackson ទេតា The girl was bad. The girl was dangerous. អាវ៉ាងដើទៅទិញខាវទាំងដងមកកូន បាទ The girl was bad. The girl was dangerous.